បាទអញ្ជើញបាទកាញ់វ៉ែនតាកាញ់មានតាកាត់ទេ ចា តែថៃបានកាត់ឲ្យនៅមើលអាសងឃើញ លាក់ឡើងទៅមើលតិចមើលហើយហ្នឹង ថៃចាអសប៉ុណ្ណាណៃនោះចា ថៃ យកវិញបានបាត់ ពស អាថៃ ខ ចេថៃ ខ អសធំធំតា ត អូនៅប្រកបអូមិនអសតូចមើលមិនឃើញទេមិនចេះតែហ្មងអានអសរួចអូតង់តង់ឡើងមកប្រាប់គេត្រង់ត្រង់ តាលុ ម៉ាស់ទេឯស្មានអសតូចតូចឯអន់ភ្នែកលេងនៅប្រកបអត់ចេះផងមក ឡងឲ្យតែខ្មាស់គេ រាល់ថ្ងៃនេះគឺថាទូកាហ្វេ5ម៉ែត្រមួយ10ម៉ែត្រមួយចាំបាច់ទៅទិញកាហ្វេយកមកឆុងនាំលវីលវល់អីសម្រាប់អ្នកមានលុយនិយាយចឹងក៏បានក៏ត្រូវដែរប៉ុន្តែសម្រាប់អ្នកដែលគាត់អត់សូវសបោលុយពិសេសពុកម៉ែយាយតានៅស្រុកកំណើតនៅតាមស្រុកស្រែចម្ការនោះបើគាត់ចង់ពិសាកាហ្វេរត់ទៅទិញគេចង់ពិសាកាហ្វេរត់ទៅទិញគេអាហ្នឹងក៏វាមិនកើតដែរមានកាហ្វេគោលិចនៅផ្ទះគឺថាមានតែទឹកក្តៅមកគឺថាហែកឆុងមកផ្លែទេចំណាយលុយតិចឲ្យសំខាន់វាឆ្ងាញ់ ឈ្ងុយឆ្ងាញ់ប្រែនកូនខ្មែរផលិតនៅប្រទេសម៉ាឡេស៊ីហើយចំណុចពិសេសនោះគឺថាប្រើគ្រាប់ពូជកាហ្វេលំដាប់មកពីប្រទេសប្រេស៊ីលប្រើគ្រីមនិងស្ករអំពៅធម្មជាតិគ្មានអាខ្លាញ់មិនល្អអត់មានបន្ថែមក្លិនបន្ថែមពណ៌ពិសាដោយសុវត្ថិភាពកាហ្វេកូឡិចមានពីរបងប្អូនហ្នឹងគឺមានអាស្ករតិចនិងអត់ស្ករនេះហើយពុកម៉ែបងប្អូនដែលចង់ទិញអាចរកទិញនៅតាមតូបចាប់ហួយក្បែរផ្ទះហ្នឹងហើយបើថានៅចាប់ហួយក្បែរផ្ទះអត់ទាន់មានទេអាចឆាត20ក្រុមហ៊ុនក៏បានដែរនេះ page CC ធម្មជាតិនេះគឺថា ឆាតមកទិញតាម page ក្រុមហ៊ុនមានកាដូជូនទៀតហ៎។